នេតិកសិកម្មម្ទេសត្រូវបានគេស្គាល់និងពេញនិយមប្រើប្រាស់ទូទាំងពិភពលោកជាយូរជាណាស់មកហើយម្ទេសមានលក្ខណៈពិសេសគឺរសជាតិហឹរនិងមានក្លិនឆួលដំណាំម្ទេសជាប្រភេទរុក្ខជាតិបែកមែកច្រើនហើយដើមរបស់វាមានថ្នាំងឯឫសរបស់វាចាក់ទៅក្នុងដីបានជ្រៅស្ថានភាពដាំម្ទេសនៅក្នុងប្រទេសកម្ពុជាបែបណាសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីអុកសាបូរីដូចតទៅម្ទេសមានច្រើនពូជដែលឃើញមានដាំនៅក្នុងប្រទេសកម្ពុជាដូចជាម្ទេសអាចសត្វឬម្ទេសខ្មាំងម្ទេសសម្ទេសឡេវអាវម្ទេសដៃនាងម្ទេសផ្លោកម្ទេសលាក់ម្ទេសហាវ៉ៃជាដើមនៅក្នុងនីតិកសិកម្មនាពេលនេះកសិករមឿកគឹមអេងជាអនុប្រធានភូមិបន្ទាយថ្មីឃុំសំរោងស្រុកព្រៃឈរខេត្តកំពង់ចាមនិងជាបណ្ដាញផ្សព្វផ្សាយកសិកម្មស្រុកផងលោកប្រាប់ពីបច្ចេកទេសដាំម្ទេសហាវ៉ៃដែលបានទទួលផលច្រើនក្នុងដីល្បាយដីឥដ្ឋឬហៅថាដីបន្ទះឡាងលោកមឿកគឹមអេងឲ្យដឹងថាម្ទេសហាវ៉ៃដែលគាត់ដាំគឺយកគ្រាប់ពូជមកពីប្រទេសថៃជាពូជផ្លែធំពណ៌បៃតងមុនដាំគាត់យកគ្រាប់ពូជទៅដាស់ដំណេកដោយប្រើវិធីយកទឹកដាំពុះ1 កែវលាយនឹងទឹកត្រជាក់2 កែវហើយយកគ្រាប់ពូជទៅដាក់ត្រាំក្នុងទឹកល្បាយនោះឲ្យបាន24 ម៉ោងនៅពេលត្រាំគ្រាប់ពូជរួចគាត់យកទឹកត្រាំនឹងគ្រាប់ពូជនោះទៅហាលថ្ងៃ2 ម៉ោងទៀតបន្ទាប់មកគាត់ស្រង់គ្រាប់ពូជដាក់ក្នុងក្រណាត់ចងមាត់ជាប់យកទៅផ្អាប់ទុកក្នុងធុងទឹកកកស្ងួតគឺធុងដែលគ្មានទឹកទុកនៅក្នុងនោះចំនួន3 យប់ឲ្យវាដុះពន្លកដាក់ក្នុងធុងទឹកកកស្ងួតហើយមើលរយៈពេល2 ទៅ 3 ថ្ងៃហ្នឹងវាអាចយើងដុះពន្លកហើយប៉ុន្តែយើងដាក់ហ្នឹងគឺយើងមើលរាល់ថ្ងៃសម្រាប់ក្នុង2 ថ្ងៃឬក៏3 ថ្ងៃហ្នឹងគឺយើងមើលវាបើវាស្ងួតយើងទៅលើកទឹកវាឲ្យទឹកវាថែមដើម្បីឲ្យវាមានផ្សែមគ្រាប់ជាប់អីចឹងណាតែណាផ្សែមជាប់ពេកអាចនឹងដុះស្កាត់ឬក៏វាខូចគ្រាប់បាទរយៈពេល3 ថ្ងៃហ្នឹងគឺវាដុះពន្លកវាមកតិចនៅចុងគ្រាប់ហើយដល់ខ្ញុំនឹងចាប់ដើមធ្វើថ្នាលសម្រាប់សាបគ្រាប់លោកមឿកគឹមអេងបន្តថាគ្រាប់ពូជបណ្ដុះនោះត្រូវយកទៅសាបលើថ្នាលដែលមានទទឹង1 ម៉ែត្រនិងបណ្ដោយ2 ម៉ែត្រដីថ្នាលសាបគាត់យកជីកំប៉ុស្តទៅលាយជាមួយឲ្យសព្វចូលគ្នាជាល្បាយស្មើសាច់ទើបយកគ្រាប់ពូជដែលមានដុះពន្លកបន្តិចទៅរោយពីលើថ្នាលសាបនោះឲ្យស្ដើងទុកឲ្យវាដុះជាកូនម្ទេសក្រោយពីកូនម្ទេសដុះលើថ្នាលសាបបាន20 ថ្ងៃគាត់លាយដីនិងជីកំប៉ុស្តបញ្ចូលគ្នាយកទៅដាក់ក្នុងកូនថង់តូចៗហើយដកកូនម្ទេសមួយដើមទៅកប់ក្នុងកូនថង់មួយគាត់ផ្សំវាបន្តទៀតក្នុងថង់ផ្លាស្ទិកនោះ2 សប្តាហ៍ទៀតទើបយកកូនម្ទេសទៅដាំនៅក្នុងរងបាទគឺផ្សំក្នុងម្ដងនេះក្នុងកន្ទោងមួយដែលយើងធ្វើពីថង់ផ្លាស្ទិកយកថង់ផ្លាស្ទិកមកយើងច្រកឲ្យជីកប៉ុស្តនៅក្នុងថង់ហ្នឹងយើងដកម្ដងទៅផ្សំរយៈពេល20 ថ្ងៃទើបយើងយកកូនម្ទេសហ្នឹងយកទៅដាំលោកមឿកគឹមអេងឲ្យដឹងថាដំណាំម្ទេសហាវ៉ៃដើម្បីឲ្យផ្លែវាល្អសាច់មិនតិចឬដង្កូវមិនអាចស៊ីគួរដាំវានៅក្នុងខែវិច្ឆិកាព្រោះជាពេលដែលអាកាសធាតុសើមស្ងួតហើយទឹកភ្លៀងក៏ឈប់ធ្លាក់ដែរហើយដល់ពេលយើងដាំរយៈពេលបាន7 ទៅ 10 ថ្ងៃទៅយើងយកជីទៅដាក់នៅតាមគល់ម្ទេសនិងក្រោយជីកំប៉ុស្តផងឬក៏ក្រោយនឹងលាយជាមួយនឹងជីរ៉េបន្ថែមទៀតហើយទៅបានយើងប្រើជីរ៉េបន្ថែមដែលថាទី1ជីកំប៉ុស្តយើងគ្មានសារជាតិអារ៉ូតទេដូច្នេះយើងត្រូវបន្ថែមហ្នឹងដើម្បីបន្តខ្ជាប់ជាមួយនឹងអារ៉ូតដែលវាការលូតលាស់កូនម្ទេសយើងបានល្អហើយយើងអាចប្រើនឹងជីកែងដើម្បីគេថា15 ហ្នឹងដើម្បីបន្ថែមនៅបន្លែយើងឲ្យវាកាន់ផ្លែកាន់ផ្កាឯកសារកសិកម្មផ្សព្វផ្សាយឆ្នាំ2005ពីបច្ចេកទេសដាំម្ទេសហាវ៉ៃបង្ហាញថាដីដែលម្ទេសហាវ៉ៃដុះលូតលាស់គឺដីឥដ្ឋស្រាលដែលសម្បូរដោយសារធាតុចិញ្ចឹមគ្រប់មុខជាពិសេសដីមានជាតិកំបោរដីជ្រាបទឹករហ័សព្រមទាំងសម្បូរទៅដោយសារធាតុខានិចបើដីល្បាយខ្សាច់ម្ទេសហាវ៉ៃវាចាក់ឫសបានជ្រៅប៉ុន្តែវាត្រូវការទឹកនិងជីបំពន់ច្រើនទើបបានទទួលទិន្នផលខ្ពស់បើដាំលើដីខ្មៅហើយស្អិតល្មមនៅពេលភ្លៀងត្រូវមានប្រព័ន្ធប្រឡាយបញ្ចេញទឹកនៅជិតរងដាំទើបល្អការដាំលើដីមិនមានសំណើមវានឹងធ្វើឲ្យក្តឹបជ្រុះច្រើនឬមិនអាចកាន់ផ្លែតែម្ដងតែបើដីមានសំណើមចន្លោះពីជាង 50% ទៅជាង 57% ក្តឹបវាជ្រុះតែ20 ទៅ 30% ទេម្ទេសហាវ៉ៃអាចធន់ទ្រាំនឹងដីមានអាស៊ីតខ្សោយនិងប្រភេទដីល្បាយខ្សាច់ដែលមាន pH ចន្លោះពី6 ទៅ 6.5 ប៉ុន្តែត្រូវបន្ថែមសារធាតុសរីរាង្គដើម្បីបន្ថយភាពស្អិតនិងងាយស្រួលរក្សាសំណើមដំណាំម្ទេសហាវ៉ៃលូតលាស់នៅក្នុងអាកាសធាតុចន្លោះពី20 ទៅ 25 អង្សាសេផ្លែវានឹងទុំក្រហមព្រមទាំងឲ្យក្លិនឆួលខ្លាំង
បើដីដាំម្ទេសហាវ៉ៃកើនសីតុណ្ហភាពដល់ទៅ30អង្សាសេម្ទេសហាវ៉ៃវាមានទម្ងន់ធ្ងន់ហើយទំហំនិងប្រវែងលូតក៏ល្អដែរបើសីតុណ្ហភាពដីដាំម្ទេសហាវ៉ៃកើនដល់36អង្សាសេធ្វើឲ្យផ្លែម្ទេសរួញខ្លីទីផ្សារមិនសូវត្រូវការទេដំណាំម្ទេសក៏ត្រូវការពន្លឺថ្ងៃដែរកាលណាមានពន្លឺថ្ងៃល្អធ្វើឲ្យស្លឹកម្ទេសពន្លាតត្រង់ហើយផ្លែមានពណ៌បៃតងច្បាស់លាស់ប៉ុន្តែបើពន្លឺព្រះអាទិត្យចាំងលើដំណាំម្ទេសហាវ៉ៃបានតែ 50% វាធ្វើឲ្យតងផ្កាគ្រាប់ពូជនិងផ្លែមានទម្ងន់ហើយវាបណ្ដុំវីតាមីននៅក្នុងផ្លែបានល្អឯកសារដដែលបានណែនាំពីការលើករងដាំដោយភ្ជួរដីឲ្យបានជ្រៅធ្វើឲ្យដីធូរបន្សល់អុកស៊ីហ្សែននិងហាលដីឲ្យបានស្ងួតដើម្បីបន្ថយស្មៅដងនិងសត្វចង្រៃក្នុងដីរួចភ្ជួរត្រឡប់នឹងគាដីឲ្យស្មើបន្ទាប់មកលើកជារងយកទៅតឹង1ម៉ែត្រ2តឹកកម្ពស់ពី20ទៅ25សង់ទីម៉ែត្របណ្ដោយតាមលទ្ធភាពដីលើករងរួចយកជីកំប៉ុស្តឬជីលាមកសត្វពុកផុយពី15ទៅ20តោនឬជីលាមកមាន់10តោនចាក់ទៅក្នុងរងលើដី1ហិកតាបន្ទាប់មករោយជី15 15 15បន្តិចហើយយកថ្នាំប្រឆាំងនឹងគ្រាប់ស្មៅ50សេសេលាយទឹក18ទៅ20លីត្របាញ់ឲ្យជោគលើរងទើបដាំកូនម្ទេសតាមក្រោយការដាំម្ទេសហាវ៉ៃគឺបណ្ដោះគ្រាប់តាមវិធីសាបគ្រាប់ដោយលោកមឿកគឹមអេងបានអនុវត្តដែរគ្រាន់តែមុនផ្អាប់គ្រាប់ពូជត្រូវលាងសម្អាតវានឹងទឹកស្អាត2ទៅ3ដងក្រោយពីគ្រាប់ពូជដុះបានបន្តិចត្រូវយកវាទៅត្រាំនឹងថ្នាំការពារផ្សិតខាប់ឆេន2ក្រាមក្នុងគ្រាប់ពូជ1គីឡូក្រាមគឺត្រាំគ្រាប់ពូជនោះរយៈពេល6ម៉ោងទើបយកទៅផ្សាំនៅក្នុងឡាំងដីខ្សាច់ក្នុងកន្ទោងស្លឹកចេកឬកញ្ច្រែងផ្សាំមុនយកកូនម្ទេសទៅដាំក្នុងរងគឺ5ទៅ7ថ្ងៃមុនដកកូនមិនត្រូវស្រោចជីបំប៉នកូនម្ទេសឡើយគឺស្រោចទឹកធម្មតាទឹកត្រូវស្រោចឲ្យជោគនៅពេលមេឃត្រជាក់ហើយដកភ្លាមយកទៅដាំភ្លាមការដាំគឺមួយដើមក្នុងមួយគុម្ពហើយទុកគម្លាត1ទៅ1គឺ60សង់ទីម៉ែត្រចំណែកការដាំកូនម្ទេសហាវ៉ៃរបស់លោកមឿកគឹមអេងគឺដាំចន្លោះកន្លះម៉ែត្រ4ជ្រុងការដាំទុកគម្លាតឆ្ងាយនេះលោកប្រាប់ថាងាយស្រួលថែទាំនិងដាក់ជីផលប៉ះពាល់នៅតែមានដែរមានគឺពពួកតកៃកូនជ្រូកតែនៅពេលហ្នឹងហើយនឹងពួកតកៃចោះផ្លែប៉ុន្តែសំខាន់បំផុតការប៉ះទង្គិចខ្លាំងគឺពពួកអេរ៉ូហើយពពួកផ្សិតជានៅកើតនៅជំងឺហ្នឹងពីប្រទេសណាហើយការដាំហ្នឹងគឺយើងដាំនៅផ្ទៃហ្នឹងវាអត់មានការប៉ះពាល់ទៅជាសត្វល្អិតតែមកទេនៅខែ11 12នេះគឺអត់មានផលប៉ះពាល់នឹងសត្វល្អិតទេលោកមឿកគឹមអេងឲ្យដឹងថាម្ទេសហាវ៉ៃគិតពីថ្ងៃដាក់កូនដាំទៅដល់ប្រមូលផលគឺមានរយៈពេល1ខែ20ថ្ងៃលោកអះអាងថាក្នុងមួយគុម្ពនៃដើមម្ទេសគាត់បេះបានផ្លែម្ទេសយ៉ាងទាបពី1គីឡូក្រាមឡើងទៅម្ទេសអាចបេះផ្លែរហូតដល់3ខែទើបដើមម្ទេសអន់ផ្លែលោកថាម្ទេសហាវ៉ៃគាត់លក់នៅក្នុងចំការបានតម្លៃតែ3500រៀលទេក្នុង1គីឡូក្រាមនាងខ្ញុំអុកសាវបរីវិទ្យុអាស៊ីសេរីភ្នំពេញនាទីកសិកម្មម្ទេសត្រូវបានគេស្គាល់និងពេញនិយមប្រើប្រាស់ទូទាំងពិភពលោកជាយូរជាណាស់មកហើយម្ទេសមានលក្ខណៈពិសេសគឺរសជាតិហឹរនិងមានក្លិនឆួលដំណាំម្ទេសជាប្រភេទរុក្ខជាតិបែកមែកច្រើនហើយដើមរបស់វាមានថ្នាំងឯឫសរបស់វាចាក់ទៅក្នុងដីបានជ្រៅចតើការដាំម្ទេសនៅក្នុងប្រទេសកម្ពុជាបែបណាសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីអុកសាវបូរីដូចតទៅម្ទេសមានច្រើនពូជដែលឃើញមានដាំនៅក្នុងប្រទេសកម្ពុជាដូចជាម្ទេសអាចសត្វឬម្ទេសខ្មាំងម្ទេសសម្ទេសឡេវអាវម្ទេសដៃនាងម្ទេសផ្លោកម្ទេសលាក់ម្ទេសហាវ៉ៃជាដើមនៅក្នុងនីតិកសិកម្មនាពេលនេះកសិករមឿកគឹមអេងជាអនុប្រធានភូមិបន្ទាយថ្មីឃុំសំរោងស្រុកព្រៃឈរខេត្តកំពង់ចាមនិងជាបណ្ដាញផ្សព្វផ្សាយកសិកម្មស្រុកផងលោកប្រាប់ពីបច្ចេកទេសដាំម្ទេសហាវ៉ៃដែលបានទទួលផលច្រើនក្នុងដីល្បាយដីឥដ្ឋឬហៅថាដីបន្ទះឡាងលោកមឿកគឹមអេងឲ្យដឹងថាម្ទេសហាវ៉ៃដែលគាត់ដាំគឺយកគ្រាប់ពូជមកពីប្រទេសថៃជាពូជផ្លែធំពណ៌បៃតងមុនដាំគាត់យកគ្រាប់ពូជទៅដាស់ដំណេកដោយប្រើវិធីយកទឹកដាំពុះ1កែវលាយនឹងទឹកត្រជាក់2កែវហើយយកគ្រាប់ពូជទៅដាក់ត្រាំក្នុងទឹកល្បាយនោះឲ្យបាន24ម៉ោងនៅពេលត្រាំគ្រាប់ពូជរួចគាត់យកទឹកត្រាំនឹងគ្រាប់ពូជនោះទៅហាលថ្ងៃ2ម៉ោងទៀតបន្ទាប់មកគាត់ស្រង់គ្រាប់ពូជដាក់ក្នុងក្រណាត់ចងមាត់ជាប់យកទៅផ្អាប់ទុកក្នុងធុងទឹកកកស្ងួតគឺធុងដែលគ្មានទឹកទុកនៅក្នុងនោះចំនួន3យប់ឲ្យវាដុះពន្លកដាក់ក្នុងធុងទឹកកកស្ងួតហើយនៅរយៈពេល2ទៅ3ថ្ងៃហ្នឹងវាអាចយើងដុះពន្លកហើយប៉ុន្តែយើងដាក់ហ្នឹងគឺយើងមើលរាល់ថ្ងៃសម្រាប់ក្នុង2ថ្ងៃឬទៅ3ថ្ងៃហ្នឹងគឺយើងមើលវាបើវាស្ងួតយើងជលឹកទឹកវាឲ្យទឹកវាថែមដើម្បីឲ្យវាមានផ្សែមគ្រាប់ជាប់អីចឹងណាតែណាផ្សែមជាប់ពេកអាចនឹង
ដុតខាត់ឬក៏វាខូចគ្រាប់បាទរយៈពេល3ថ្ងៃហ្នឹងគឺវាដុះពន្លកវាមកពេចនៅចុងគ្រាប់ហើយដល់ខ្ញុំនឹងចាប់ដើមធ្វើថ្នាលសម្រាប់សាបគ្រាប់លោកមឿកគឹមអេងបន្តថាគ្រាប់ពូជបណ្ដុះនោះត្រូវយកទៅសាបលើថ្នាលដែលមានទទឹង1ម៉ែត្រនិងបណ្ដោយ2ម៉ែត្រដីថ្នាលសាបក៏យកជីកំប៉ុស្តទៅលាយជាមួយឲ្យសព្វចូលគ្នាជាល្បាយស្មើសាច់ទើបយកគ្រាប់ពូជដែលមានដុះពន្លកបន្តិចទៅរោយពីលើថ្នាលសាបនោះឲ្យស្ដើងទុកឲ្យវាដុះជាកូនម្ទេសក្រោយពីកូនម្ទេសដុះលើថ្នាលសាបបាន20ថ្ងៃគាត់លាយដីនិងជីកំប៉ុស្តបញ្ចូលគ្នាយកទៅដាក់ក្នុងកូនថង់តូចហើយដកកូនម្ទេសមួយដើមទៅកប់ក្នុងកូនថង់មួយគាត់ផ្សំវាបន្តទៀតក្នុងថង់ផ្លាស្ទិកនោះ2សប្តាហ៍ទៀតទើបយកកូនម្ទេសទៅដាំនៅក្នុងរងបាទគឺផ្សំក្នុងម្ដងនេះក្នុងកន្ទោងមួយដែលយើងធ្វើពីថង់ផ្លាស្ទិកយកថង់ផ្លាស្ទិកមកយើងច្រកឲ្យជីកប៉ុស្តនៅក្នុងថង់ហ្នឹងយើងដកម្ដងដើមទៅផ្សំវារយៈពេល20ថ្ងៃទើបយើងយកកូននៅពេលហ្នឹងយកទៅដាំលោកមឿកគឹមអេងឲ្យដឹងថាដំណាំម្ទេសហាវ៉ៃដើម្បីឲ្យផ្លែវាល្អសាច់មិនតិចឬដង្កូវមិនអាចស៊ីគួរដាំវានៅក្នុងខែវិច្ឆិកាព្រោះជាពេលដែលអាកាសធាតុសើមស្ងួតហើយទឹកភ្លៀងក៏ឈប់ធ្លាក់ដែរហើយដល់ពេលយើងដាំរយៈពេលបាន7ទៅ10ថ្ងៃទើបយើងយកជីទៅដាក់នៅតាមគល់ម្ទេសនិងក្រោយជីកំប៉ុស្តផងឬក៏ក្រោយនឹងលាយជាមួយនឹងជីរ៉េបន្ថែមទៀតហើយដោយបានយើងប្រើជីរ៉េបន្ថែមដោយសារទី1ពីកំប៉ុស្តយើងគ្មានសារជាតិអារ៉ូតទេដូច្នេះយើងត្រូវបន្ថែមហ្នឹងដើម្បីបន្តភ្ជាប់ជាមួយនឹងអារ៉ូតដែលវាការលូតលាស់កូនម្ទេសយើងបានល្អហើយយើងអាចប្រើនឹងជីកែងដើម្បីគេហៅ15ហ្នឹងដើម្បីបន្ថែមនៅបន្លែយើងឲ្យវាកាន់ផ្លែកាន់ផ្កាឯកសារកសិកម្មផ្សព្វផ្សាយឆ្នាំ2005ពីបច្ចេកទេសដាំម្ទេសហាវ៉ៃបង្ហាញថាដីដែលម្ទេសហាវ៉ៃដុះលូតលាស់គឺដីឥដ្ឋស្រាលដែលសម្បូរដោយសារធាតុចិញ្ចឹមគ្រប់មុខជាពិសេសដីមានជាតិកំបោរដីជ្រាបទឹករហ័សព្រមទាំងសម្បូរទៅដោយសារធាតុខានិចបើដីល្បាយខ្សាច់ម្ទេសហាវ៉ៃវាចាក់ឫសបានជ្រៅប៉ុន្តែវាត្រូវការទឹកនិងជីបំពន់ច្រើនទើបបានទទួលទិន្នផលខ្ពស់បើដាំលើដីខ្មៅហើយស្អិតល្មមនៅពេលភ្លៀងត្រូវមានប្រព័ន្ធប្រឡាយបញ្ចេញទឹកនៅជិតរងដាំទើបល្អការដាំលើដីមិនមានសំណើមវានឹងធ្វើឲ្យក្តឹបជ្រុះច្រើនឬមិនអាចកាន់ផ្លែតែម្ដងតែបើដីមានសំណើមចន្លោះពីជាង 50% ទៅជាង 57% ក្តឹបវាជ្រុះតែ 20 ទៅ 30% ទេម្ទេសហាវ៉ៃអាចធន់ទ្រាំនឹងដីមានអាស៊ីតខ្សោយនិងប្រភេទដីល្បាយខ្សាច់ដែលមាន pH ចន្លោះពី 6 ទៅ 6.5 ប៉ុន្តែត្រូវបន្ថែមសារធាតុសរីរាង្គដើម្បីបន្ថយភាពស្អិតនិងងាយស្រួលរក្សាសំណើមដំណាំម្ទេសហាវ៉ៃលូតលាស់នៅក្នុងអាកាសធាតុចន្លោះពី20ទៅ25អង្សាសេផ្លែវានឹងទុំក្រហមព្រមទាំងឲ្យក្លិនឈ្ងុយខ្លាំងបើដីដាំម្ទេសហាវ៉ៃកើនសីតុណ្ហភាពដល់ទៅ30អង្សាសេម្ទេសហាវ៉ៃវាមានទម្ងន់ធ្ងន់ហើយទំហំនិងប្រវែងលូតក៏ល្អដែរបើសីតុណ្ហភាពដីដាំម្ទេសហាវ៉ៃកើនដល់36អង្សាសេធ្វើឲ្យផ្លែម្ទេសរួញខ្លីទីផ្សារមិនសូវត្រូវការទេដំណាំម្ទេសក៏ត្រូវការពន្លឺថ្ងៃដែរកាលណាមានពន្លឺថ្ងៃល្អធ្វើឲ្យស្លឹកម្ទេសពន្លាតត្រង់ហើយផ្លែមានពណ៌បៃតងច្បាស់លាស់ប៉ុន្តែបើពន្លឺព្រះអាទិត្យចាំងលើដំណាំម្ទេសហាវ៉ៃបានតែ 50% វាធ្វើឲ្យតងផ្កាគ្រាប់ពូជនិងផ្លែមានទម្ងន់ហើយវាបណ្ដុំវីតាមីននៅក្នុងផ្លែបានល្អឯកសារដដែលបានណែនាំពីការលើករងដាំដោយភ្ជួរដីឲ្យបានជ្រៅធ្វើឲ្យដីធូរបន្សល់អុកស៊ីហ្សែននិងហាលដីឲ្យបានស្ងួតដើម្បីបន្ថយស្មៅដងនិងសត្វចង្រៃក្នុងដីរួចភ្ជួរត្រឡប់នឹងគាដីឲ្យស្មើបន្ទាប់មកលើកជារងយកទៅតឹង 1 ម៉ែត្រ 2 តឹកកម្ពស់ពី 20 ទៅ 25 សង់ទីម៉ែត្របណ្ដោយតាមលទ្ធភាពដីលើករងរួចយកជីកំប៉ុស្តឬជីលាមកសត្វពុកផុយពី15ទៅ20តោនឬជីលាមកមាន់10តោនចាក់ទៅក្នុងរងលើដី1ហិកតា បន្ទាប់មករោយជី15បន្តិចហើយយកថ្នាំប្រឆាំងនឹងគ្រាប់ស្មៅ 50 cc លាយទឹក 18 ទៅ 20 លីត្របាញ់ឲ្យជោគលើរងទើបដាំកូនម្ទេសតាមក្រោយការដាំម្ទេសហាវ៉ៃគឺបណ្ដុះគ្រាប់តាមវិធីសាបគ្រាប់ដោយលោកមឿកគឹមអេងបានអនុវត្តដែរគ្រាន់តែមុនផ្អាប់គ្រាប់ពូជត្រូវលាងសម្អាតវានឹងទឹកស្អាត 2 ទៅ 3 ដងក្រោយពីគ្រាប់ពូជដុះបានបន្តិចត្រូវយកវាទៅត្រាំនឹងថ្នាំការពារផ្សិត Capchen 2 ក្រាមក្នុងគ្រាប់ពូជ 1 គីឡូក្រាមគឺត្រាំគ្រាប់ពូជនោះរយៈពេល6ម៉ោងទើបយកទៅផ្សំនៅក្នុងឡាំងដីខ្សាច់ក្នុងកន្ទោងស្លឹកចេកឬកញ្ច្រែងផ្សំមុនយកកូនម្ទេសទៅដាំក្នុងរងគឺ5ទៅ7ថ្ងៃមុនដកកូនមិនត្រូវស្រោចជីបំប៉នកូនម្ទេសឡើយគឺស្រោចទឹកធម្មតាទឹកត្រូវស្រោចឲ្យជោគនៅពេលមេឃត្រជាក់ហើយដកភ្លាមយកទៅដាំភ្លាមការដាំគឺមួយដើមក្នុងមួយគុម្ព
ហើយទុកគម្លាតមួយទៅមួយគឺ60 សង់ទីម៉ែត្រចំណែកការដាំកូនម្ទេសហាវ៉ៃរបស់លោកមឿកគឹមអេងគឺដាំចន្លោះកន្លះម៉ែត្រ4ជ្រុងការដាំទុកគម្លាតឆ្ងាយនេះលោកប្រាប់ថាងាយស្រួលថែទាំនិងដាក់ជីផលប៉ះពាល់នៅតែមានដែរមានគឺពពួកតកៃកូនជ្រូកតែនៅពេលហ្នឹងហើយនឹងពួកតកៃចោះផ្លែប៉ុន្តែសំខាន់បំផុតការប៉ះទង្គិចខ្លាំងគឺពពួកអេរ៉ូសហើយពពួកខ្សាត់ចូលនៅកើតនៅជំងឺហ្នឹងពួនទេហើយការដាំហ្នឹងគឺយើងដាំនៅខែហ្នឹងវាអត់មានការប៉ះពាល់ទៅជាសត្វល្អិតទៅណាទេនៅខែ11 12នេះគឺអត់មានផលប៉ះពាល់នឹងសត្វល្អិតទេលោកមឿកគឹមអេងឲ្យដឹងថាម្ទេសហាវ៉ៃគិតពីថ្ងៃដាក់កូនដាំទៅដល់ប្រមូលផលគឺមានរយៈពេល1ខែ20ថ្ងៃលោកអះអាងថាក្នុងមួយគុម្ពនៃដើមម្ទេសគាត់បេះបានផ្លែម្ទេសយ៉ាងទាបពី1គីឡូក្រាមឡើងទៅម្ទេសអាចបេះផ្លែរហូតដល់3ខែទើបដើមម្ទេសអន់ផ្លែលោកថាម្ទេសហាវ៉ៃគាត់លក់នៅក្នុងចម្ការបានតម្លៃតែ3500រៀលទេក្នុង1គីឡូក្រាមនាងខ្ញុំអុកសាវបរីវិទ្យុអាស៊ីសេរីភ្នំពេញនាទីកសិកម្ម